បានតែបងប្អូនបានតែហើយហ្នឹងហើយអឺថ្មនេះវាពេញ100%ហើយតែខ្ញុំនៅអឺដាក់ទូនេះប្រហែលជា81វ៉ុលហ្នឹងហើយ81វ៉ុលឥឡូវវានៅឆាច1អំពែ1អំពែខាងលើនេះ DC ណាខាងក្រោមនេះ AC ទូនេះឆាចបានទាំងបានទាំង DC ហើយនិង AC ហ្នឹងហើយឥឡូវតេស្តជាក់ស្ដែងបាទថ្មវា100%ហើយហ្នឹងហើយវា8បើថាមកពេញប៉េះហ្នឹងវាចូល80 81.8បាទតាសំភាគរយហ្នឹងវាប្រាប់100%ហ្នឹង80ណាបាទឥឡូវកំពុងតេស្តទូទូនេះខ្ញុំខ្ញុំកម្ម៉ង់អីវ៉ាន់អត់ទាន់ខ្ញុំកំពុងដាក់អឺប្រភេទអេក្រង់អេក្រង់ធំណាដែលមិនបាច់ដាក់តាមឡូតាប់ឡូអញ្ចឹងទេ ដាក់អេក្រង់តែមួយទេ ហើយយើងសេកូដសេអីទៅការឆែកអឺព័ត៌មានអាគុយហើយការសាការការឆែកវ៉ាត់អំពែវ៉ុលអីហ្នឹងនៅលើតាប់ឡូតែមួយហ្មងណាបាទតែនេះខ្ញុំបញ្ញាពេក បញ្ញាពេកក៏មានអីដាក់នឹងតែបើថាខ្ញុំធ្វើបើធ្វើមួយទៀតឬក៏អាចនឹងធ្វើនិយាយឲ្យចំទៅបើថាខ្ញុំធ្វើលក់ខ្ញុំនឹងប្រើតាប់ឡូមួយទេ អត់មានអីញ៉ៃញ៉ៃទេតាប់ឡូមួយគត់ដូចខ្ញុំធ្វើរង្វង់អាពណ៌ខ្មៅនេះណាបាទយើងប្រើអេក្រង់ហ្មងប្រើអេក្រង់ហើយបញ្ជាលើអេក្រង់ទៅយើងដាក់ tablet តែយើងសេកូដសេ software ដាក់ទៅហើយត្រួតពិនិត្យអឺពីការឆាចហ្នឹងហើយពលមានអាគុយអីដូចយើងត្រួតពិនិត្យក្នុង app នេះអញ្ចឹងណាបាទតែអានេះខ្ញុំមានអីខ្ញុំដាក់ហ្នឹងសិននេះមានភ្លើង អាកន្លែងសម្រាប់ក្បាលក្បាលឆាចហ្នឹងណាកន្លែងសម្រាប់ហ្នឹងហើយម៉ាស៊ីននេះបើថាយើងយកពេលយើងសាកពេញពេលយើងសាកពេញយើងដកដកក្បាលអាក្បាលសាកហ្នឹងយកមកដោតវិញណាបាទពេលដោតផ្លឹបវាប្រលត់ទូទាំងអស់បាទអត់មានបៀមភ្លើងអត់មានស៊ីភ្លើងយើងទេគឺសូន្យតែហ្មងយើងវាយថាសូន្យសូន្យចុះភ្លើង4គ្រាប់នេះនៅភ្លឺ វាស៊ីមួយឆ្នាំប្រហែលជា100រៀលទេភ្លើង ភ្លើង4គ្រាប់ LED ហ្នឹងមួយឆ្នាំ100រៀលទេ ហ្នឹងហើយអាហ្នឹងនៅភ្លឺតែមួយទេហើយក្រៅពីហ្នឹងអត់មានអីស៊ីទាំងអស់ពេលណាយើងយើងសាកភ្លើងហើយអញ្ចឹងណាបាទយើងយកក្បាលមកសោកកន្លែងនេះវិញហ្នឹងហើយកំពុងតែតេស្តញើញ៉ាយដល់កកន្លែងនេះដាក់ទាំងហាលហ្នឹងហើយ ផ្លុំចូលបើបើចេញអានេះទាំងហាលនៅមុខម៉ាស៊ីនមាន2បាទយ៉ាង OK ដែរហើយអានេះខ្ញុំធ្វើអត់ទាន់ដាក់អាប្រភេទ solar ឆាចទេណាហើយបាត់បានធ្វើមួយទៀតខ្ញុំដាក់ solar ផងដាក់ភ្លើងរត់យើងផងហ្នឹងហើយដាក់ពីរចូលគ្នាហ្មងបាទពេលយើងមានថ្ងៃវាទាញ solar មកឆាស់មកមកសាកមកមកសាកអាម៉ូតូយើងទៅ ហើយពេលអត់ថ្ងៃវាក៏ទាញភ្លើងរត់មកបាទមួយអំពែខ្ញុំដាក់80វ៉ុលឥឡូវឆាចមួយអំពែOK បងប្អូនហ្នឹងហើយតេស្តជាក់ស្ដែងសិនចាំមើលវាជោគជ័យបានប៉ុណ្ណាមិនមកបងប្អូនណាចង់បានខ្ញុំធ្វើឲ្យណាហ្នឹងហើយដាក់ brand ដាក់អី screen អី screen ហ្នឹងហើយបោះពុំអក្សរដាក់ស្អីជារូបធម្មជាតិបាទ ស្រឡាញ់បរិយាកាសប្រភេទម៉ូតូប្រើអគ្គិសនីហ្នឹង OK អរគុណច្រើន។